មួយថ្ងៃបើគ្មានសំណាយគឺជាថ្ងៃដែលឥតន័យមួយនេះជាសម្ដីរបស់បុគ្គលមេរោគដែលបានផលិតនៅរឿងកំ pl ែងរាប់លានពោលគឺអ្នកកំ pl ែងដ៏មានប្រជាប្រិយភាពបំផុតរបស់ពិភពលោកដោយល្បីឈ្មោះយ៉ាងខ្លាំងនៅកំឡុងសតវត្សទី19នោះគឺលោក Charlie Chaplin លោកសាក់ឡូដែលមានឈ្មោះដើមថា Charlie Spencer Chaplin Jr. បានចាប់កំណើតនៅថ្ងៃទី16ខែមេសាឆ្នាំ1889នាទីក្រុងឡុងកាលពីកុមារភាពរបស់លោកលំបាកយ៉ាប់យ៉ឺនណាស់ឪពុកម្ដាយរបស់លោកជាអ្នកចម្រៀងនិងជាអ្នកសម្ដែងនៅក្នុងសាលតន្ត្រីមួយហើយកាលនោះឪពុកម្ដាយរបស់លោកបានលែងលះគ្នាហើយម្ដាយរបស់លោក Hannah បានតស៊ូចិញ្ចឹមបីបាច់លោកនិងបងប្រុសរបស់លោកឈ្មោះ Sydney តាមតែលទ្ធភាពដែលគាត់អាចធ្វើទៅបាន Charlie ធ្លាប់ជាក្មេងដ៏ទន់ខ្សោយម្នាក់ហើយរាល់ពេលដែលលោកឈឺម្ដងម្ដាយរបស់លោកតែងតែលួងលោមលោកតាមរយៈការសម្ដែងឲ្យកូនមើលនៅខាងក្រៅបង្អួចមិនយូរប៉ុន្មានម្ដាយរបស់លោកក៏មានជំងឺផ្លូវចិត្តហើយគាត់ក៏ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យវិកលចរិតចំណែកឯ Charlie វិញទើបតែមានអាយុ7ឆ្នាំប៉ុណ្ណោះពេលនោះលោក Charlie និងបងប្រុសរបស់លោកឈ្មោះ Sydney ក៏ត្រូវបានបញ្ជូនទៅមណ្ឌលកុមារកំព្រាហើយពួកគេរៀនចេះថែរក្សាគ្នាទៅវិញទៅមកថ្ងៃមួយម្ដាយរបស់លោកត្រូវបានគេនាំចេញពីមន្ទីរពេទ្យនេះហេតុនេះហើយទើបពួកគេមានសុភមង្គលបានមួយរយៈពេលខ្លី Sydney បានចេញពីផ្ទះដើម្បីបំពេញនូវក្តីសុបិនរបស់គេហើយគាត់ក៏បានធ្វើជាអ្នកបើកកប៉ាល់ហើយក្រោយមកគាត់ក៏ត្រឡប់មកសម្ដែងនៅលើឆាកវិញនៅពេលដែលលោក Charlie ទើបតែមានអាយុ9ឆ្នាំលោកមានឱកាសសម្ដែងនៅលើឆាកជាលើកដំបូងហើយលោកបានសម្ដែងនៅលើឆាកមួយដែលមានឈ្មោះថា The Eight-Lane Castellet ដែលជាកម្មសិទ្ធិរបស់ប្តីប្រពន្ធចិត្តល្អពីរនាក់2ឆ្នាំក្រោយមក Sydney ក៏បានជួយឲ្យ Charlie ដើរតួជាឆ្មាកំ pl ែងមួយរូបនៅក្នុងការសម្ដែងរឿង Cinderella ភាពល្បីល្បាញបំផុតរបស់លោក Charlie នៅឆ្នាំ1903គឺនៅពេលដែលលោក Charlie ដើរតួជាក្មេងរត់កាសែតនៅ Sherlock Holmes លោកបានសម្ដែងរបៀបនេះអស់រយៈពេលជាង3ឆ្នាំហើយទទួលបានការសរសើរមិនដាច់ពីមាត់ពេលនោះម្ដាយរបស់លោកបានធ្លាក់ខ្លួនឈឺម្ដងទៀតហើយត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដដែលនោះអស់រយៈពេល7ឆ្នាំទៀតពេលនោះ Charlie មានអាយុ16ឆ្នាំហើយលោករៀនថែរក្សាសុខភាពដោយខ្លួនឯងការងារបន្ទាប់របស់លោក Charlie គឺការសម្ដែងសៀកនៅរាជវាំង Castle ពេលនោះ Sydney គឺជាអ្នកសម្ដែងមួយរូបនៅក្នុងក្រុមហ៊ុនកំ pl ែងស្ងួត Fred Cano Fun Factory ហើយ Charlie ក៏បានចូលរួមជាមួយបងប្រុសរបស់លោកសម្ដែងជាតួអង្គត្លុកមួយរូបផងដែរលោកក៏ក្លាយជាអ្នកសម្ដែងសៀកកំ pl ែងមួយរូបហើយលោកក៏បានធ្វើដំណើរជាក្រុមទៅសម្ដែងនៅសហរដ្ឋអាមេរិកព្រមទាំងទទួលបានជោគជ័យយ៉ាងត្រចះត្រចង់នៅឆ្នាំ1912ក្រុមនោះក៏ត្រឡប់ទៅអាមេរិកម្ដងទៀតហើយ Charlie ក៏បានស្នាក់នៅទីនោះ Max Sennett ដែលជាម្ចាស់ផលិតកម្ម Keystone Film Studio បានឃើញការសម្ដែងរបស់លោក Charlie ក៏តម្រូវឲ្យលោក Charlie ចុះកិច្ចសន្យាលើការសម្ដែងភាពយន្តនេះជារបត់មួយទាំងនៅក្នុងអាជីពរបស់លោក Charlie ក៏ដូចជានៅក្នុងប្រវត្តិសាស្ត្រខ្សែភាពយន្តផងដែរខ្សែភាពយន្តដំបូងបង្អស់របស់លោកគឺរឿងកំ pl ែងដែលមានចំណងជើងថា Making a Living ដែលបានចេញផ្សាយនៅឆ្នាំ1914ចំពោះប្រាក់កម្រៃវិញលោកទទួលបាន$150ក្នុងមួយសប្តាហ៍ហើយលោកក៏បានក្លាយជាបុគ្គលដ៏ជោគជ័យមួយរូបផងដែរខ្សែភាពយន្តទី2គឺលោកបានដើរតួជាអ្នកសំទានភាពយន្តនោះមានចំណងជើងថា Kid Otores at Winnie សម្លៀកបំពាក់ដែលលោកពាក់គឺអាវចង្អៀតជាមួយនឹងខោដ៏ធំនិងស្បែកជើងដ៏ធំមួយគូនេះគឺជារបស់របរដែលប្រមូលពីទូកជួអាវរបស់លោកប៉ុន្តែពុកមាត់ដ៏តូចមួយជ្រុងក៏បានដោះឡើងដែលធ្វើឲ្យគេស្គាល់ថាលោកជាតារាកំ pl ែងមួយរូបដ៏ល្បីល្បាញនៅក្នុងឆ្នាំ1915លោកបានចុះកិច្ចសន្យាផ្សេងទៀតជាមួយនឹង SNA Studio ពេលនោះលោក Charlie បានបង្កើនជំនាញផលិតខ្សែភាពយន្តរបស់លោកនិងបានសម្ដែងជាតួអង្គគ្រប់បែបយ៉ាងភាពយន្តខ្នាតខ្លីមួយចំនួនដែលលោកបានបង្កើតនៅក្នុង SNA មានដូចជាមួយឆ្នាំក្រោយមកកិច្ចសន្យារបស់លោកក៏បានផុតកំណត់រួចលោកក៏បានចុះកិច្ចសន្យាថ្មីមួយទៀតជាមួយនឹង Usual Film Corporation រឿងកំ pl ែងដ៏មានប្រជាប្រិយភាពបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្សែភាពយន្តខ្សែភាពយន្តរបស់លោកនៅក្នុងផលិតកម្ម Usual មានដូចជានៅពេលនោះដែរមិត្តសម្លាញ់សម្ដែងសៀករបស់លោក Charlie ក៏បានឈានជើងចូលប្រឡូកក្នុងវិស័យសិល្បៈផងដែរលោកក៏បានជួលលោក Henry Bergman ដែលសម្ដែងជាតួអង្គចិត្តអាក្រក់នៅក្នុងខ្សែភាពយន្តរបស់លោកបន្ទាប់មកលោកក៏បានជួលលោក Eric Campbell ដែលជាតួអង្គមាសធំដ៏មានចិត្តសប្បុរសម្នាក់នៅក្នុងខ្សែភាពយន្តមួយចំនួនរបស់លោកពួកគេទាំងពីរព្រមទាំង Henry Bergman ក៏ក្លាយជាមិត្តជិតស្និទ្ធបំផុតអស់រយៈពេលជាច្រើនឆ្នាំ
នៅពេលដែលកិច្ចសន្យារបស់លោកត្រូវបានបញ្ចប់ម្ដងទៀតលោក Charlie ក៏បានចុះកិច្ចសន្យាជាមួយនឹងផលិតកម្មមួយទៀតគឺ First National មិនយូរប៉ុន្មាន Charlie ក៏បានបង្កើត Studio Hollywood ដោយដៃខ្លួនឯងព្រមទាំងផលិតនៅស្នាដៃដ៏ប្រណិតបំផុតលោកក៏បានចាប់ផ្ដើមថតនៅខ្សែភាពយន្តខ្នាតវែងជាច្រើនខ្សែមានដូចជានៅក្នុងឆ្នាំ1918 Charlie បានរៀបការជាមួយនឹងនារីវ័យក្មេងម្នាក់ឈ្មោះ Mildred Harris ពេលនោះដែរលោកក៏បានចាប់ផ្ដើមផលិតខ្សែភាពយន្តដោយដៃខ្លួនឯងផងដែរនៅឆ្នាំ1919 Charlie បានបង្កើតក្រុមហ៊ុនចែកចាយមួយដែលមានឈ្មោះថា United Artists Films និងក្រុមហ៊ុនចំនួន3ផ្សេងទៀតនៅឆ្នាំដដែលនេះជាពេលដ៏ស្មុគស្មាញបំផុតដោយលាយឡំទៅដោយភាពរីករាយផងនិងទុក្ខសោកផងប្រពន្ធរបស់លោកកើតបានកូនប្រុសម្នាក់ជាអកុសលទើបតែបាន3ថ្ងៃប៉ុណ្ណោះតែរោគនោះក៏បានស្លាប់ទៅវិញបូកផ្សំជាមួយនឹងកិច្ចការដ៏កាន់តែមមាញឹកថែមទៀតនោះលោកក៏ត្រូវបានឃ្លាតឆ្ងាយពីភរិយាថែមទៀតនៅខែធ្នូនាឆ្នាំដដែលខ្សែភាពយន្តមួយដែលមានឈ្មោះថា A Day Pleasure ត្រូវបានដាក់បញ្ចាំងCharlie បានធ្វើការលើកខ្សែភាពយន្តរបស់លោកដែលធ្វើឲ្យលោកទទួលបាននូវភាពល្បីរន្ទឺនោះគឺរឿង The Kid លោកបានធ្វើការលើកខ្សែភាពយន្តនេះអស់រយៈពេលជាង1ឆ្នាំហើយនៅពេលដែលលោកយកទៅបញ្ចាំងរឿងនេះទទួលបានជោគជ័យមួយយ៉ាងអស្ចារ្យក្នុងកំឡុងពេលនោះដែរលោកនិង Mildred បានលែងលះគ្នាដោយក្តីជូរចត់បន្ទាប់មកលោកក៏សម្រេចចិត្តនាំម្ដាយរបស់លោកទៅអាមេរិកជាមួយនឹងលោកដើម្បីថែរក្សាសុខភាពរបស់គាត់ដោយថ្នាំថ្លៃៗនៅក្នុងប្រទេសបន្ទាប់មកលោកក៏បានចាប់ផ្ដើមធ្វើការនៅលើខ្សែភាពយន្តខ្នាតវែងមួយចំនួនទៀតមានដូចជា Idol Class និង Payday រឿង Gold Rush បានចូលខ្លួនមកជំនួសឲ្យការបរាជ័យកាលពីលើកមុនរបស់លោក Charlie ហើយវាក៏ជារឿងមួយដែលនិយាយអំពីដំណើរឆ្ពោះទៅរកការជីកមាសរបស់ក្មេងសំទានម្នាក់នៅ Alaska ខណៈពេលដែលកំពុងផលិតខ្សែភាពយន្ត Charlie ក៏បានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងតួឯកស្រីរបស់លោកគឺនាង Lita Grey ដែលទើបតែមានអាយុ16ឆ្នាំប៉ុណ្ណោះបន្ទាប់មក Charlie ក៏បានចាប់ផ្ដើមផលិតខ្សែភាពយន្តមួយទៀតរបស់លោកដែលក្រុមចំណងជើងថា The Circus ដោយលោក Charlie មិនបានគិតដល់កូនចំណងស្នេហ៍ប្តីប្រពន្ធ2នាក់នេះក៏ត្រូវបានបញ្ចប់ហើយលទ្ធផលចុងក្រោយគឺត្រូវបានលែងលះដោយគ្មានការសោកស្ដាយនៅក្នុងឆ្នាំ1928ក្រោយពីខ្សែភាពយន្តរបស់លោកត្រូវបានដាក់បញ្ចាំងរួចហើយនោះលោកក៏បានទទួលនៅមហាកិត្តិយសដ៏ធំធេងគឺពានរង្វាន់ Oscar សម្រាប់ស្នាដៃរបស់លោកក្នុងនាមជាអ្នកដឹកនាំអ្នកសម្ដែងនិងជាផលិតករមួយរូបប៉ុន្តែភាពល្បីល្បាញនោះក៏ក្លាយទៅជាព័ត៌មានមួយដ៏គួរឲ្យរន្ធត់ទៅវិញព្រោះថាអ្នកម្ដាយជាទីស្រឡាញ់របស់លោកទទួលអនិច្ចកម្មទៅហើយទោះឆ្លងកាត់នៅរឿងគួរឲ្យឈឺចាប់យ៉ាងណាក៏ដោយក៏លោកនៅតែព្យាយាមធ្វើការជានិច្ចតាំងពីដើមរឿងមកភាពយន្តរបស់លោកសុទ្ធតែជារឿងដែលគ្មានសម្លេងទាំងអស់ដែលមានការមកដល់នៅភាពយន្តមានសម្លេងលោកក៏បានផលិតនៅរឿងមួយគឺ City Light ដែលមានបញ្ចូលនៅតន្ត្រីព្រមទាំងសម្លេងផងដែរនៅក្នុងឆ្នាំ1932លោកបានជួបតារាសម្ដែងមួយរូបគឺនាង Paulette Goddard ហើយក៏បានបង្កើតនៅចំណងស្នេហ៍ម្ដងទៀតនាងបានសម្ដែងក្នុងរឿងថ្មីរបស់លោក Charlie គឺរឿង Modern Time ដែលជារឿងចុងក្រោយដែលបានបង្ហាញអំពីមនុស្សសំទានភាពយន្តនេះនិយាយអំពីស្ថានភាពក្រីក្រតោកយ៉ាករបស់កម្មករនៅក្នុងតំបន់ឧស្សាហកម្មមួយ Paulette និងលោកបានលួចរៀបការយ៉ាងអាកំបាំងនៅអូរៀនហើយពេលនោះលោកក៏បានត្រឡប់មកវិញលោកក៏បន្តកិច្ចការថតរឿងកំប្លែងរបស់លោកមួយទៀតគឺរឿង The Great Dictator ភាពយន្តនេះលោកបានសម្ដែងជាតួអង្គ Adolf Hitler ដែលខ្លួនឯង Charlie បានឃើញថា Hitler ជាមនុស្សដ៏ឃោរឃៅអ្នកអាក្រក់ម្នាក់ហើយដូចនេះហើយទើបលោកចង់បង្ហាញឲ្យពិភពលោកដឹងនៅអ្វីដែលលោកបានឃើញនៅអំឡុងពេលសង្គ្រាម Charlie Chaplin បានបរិច្ចាគទ្រព្យសម្បត្តិជាច្រើនប៉ុន្តែលោកក៏មានការជំទាស់ផងដែរហើយលោកបាននិយាយដោយបើកចំហអំពីទស្សនៈរបស់លោកដូចនេះទើបរដ្ឋាភិបាលបានតាមដានលោកយ៉ាងស្អិតដោយសង្ស័យថាលោកជាជនក្បត់ជាតិជាពិសេសនៅពេលដែលលោកនិយាយថាខ្លួនជាប្រជាជនអង់គ្លេសដដែលហើយបដិសេធមិនព្រមទទួលយកសញ្ជាតិអាមេរិកទេនៅឆ្នាំ1942ប្រពន្ធរបស់លោក Paulette បានលែងលះលោកហើយនាងក៏ក្លាយជាតារាសម្ដែងដោយខ្លួនឯងក្រោយមកទៀតលោកក៏បានចាប់ចិត្តប្រតិព័ទ្ធទៅលើនារីវ័យក្មេងម្នាក់គឺនាង Ona O'Neill Charlie បានជួបស្នេហ៍ពិតហើយពួកគេក៏បានរៀបការនៅឆ្នាំក្រោយពួកគេស្មោះស្ម័គ្រនឹងគ្នាខ្លាំងណាស់នៅឆ្នាំ1946ប្តីប្រពន្ធ2នាក់នេះមានកូនប្រុសម្នាក់ឈ្មោះ Mitchell មិនយូរប៉ុន្មានលោកក៏មានកូន7នាក់ថែមទៀត Charlie សប្បាយរីករាយជាងពេលណាទាំងអស់ហើយលោកក៏មិនធ្លាប់បានជួបប្រទះពីមុនមក Charlie បានចាប់ផ្ដើមថតខ្សែភាពយន្តថ្មីបន្ទាប់របស់លោកគឺរឿងកំប្លែងបែបសង្គមងងឹតដែលមានចំណងជើងថា Monster Voodoo មិនយូរប៉ុន្មានគ្រួសាររបស់លោក Charlie ក៏ត្រឡប់ទៅរស់នៅប្រទេសស្វីសវិញនៅឆ្នាំ1953
នៅឆ្នាំ1972 Charlie បានត្រឡប់ទៅអាមេរិកវិញដើម្បីទទួលពានរង្វាន់ភាពជោគជ័យនៃជីវិតទាំងអស់គ្នាបានអភ័យទោសចំពោះលោកហើយទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់លោកនៅឆ្នាំបន្ទាប់ទៀតលោកបាននិពន្ធសៀវភៅមួយក្បាលទៀតក្រុមចំណងជើងថា My Life in Pictures នៅឆ្នាំ1975លោកបានទទួលការកោតសរសើរជាមហាកិត្តិយសពីសំណាក់ព្រះមហាក្សត្រីយ៉ានី Elizabeth ទី2ហើយក៏បានទទួលនូវគោរមងារ Sir Charles Spencer Chaplin នៅឆ្នាំ1977លោក Charlie Chaplin បានទទួលមរណភាពហើយអ្នកគាំទ្ររាប់រយលាននាក់បានចូលរួមកាន់ទុក្ខចំពោះមរណភាពរបស់តារាសម្ដែងដ៏ល្បីល្បាញបំផុតនៅក្នុងពិភពលោកភាពអស្ចារ្យរបស់លោកបានមកពីជីវិតដ៏តោកយ៉ាកបំផុតរបស់លោកដែលនាំលោកពោលឡើងនៅទស្សនៈមួយថាដើម្បីបង្កើតសម្ដែងដ៏ពិតប្រាកដនោះអ្នកត្រូវតែចេះបំលែងភាពឈឺចាប់ទាំងឡាយរបស់អ្នកហើយសម្ដែងរាល់សកម្មភាពទាំងនោះឲ្យចេញជាសម្ដៅមក